เมื่ออเมริกในปีนี้บานเตรียมคลุ้นสำหรับลมโฮโจในปรมแดนเม็กซิกฉบับสตีปีอันต่อประเวจิตพดกำนัดบ่ารัฐบาลปลอดที่นิทรรศใดอเมริกโจไบเดนกับปงเรียบจำสำหรับการบังคับในบัตรบัญชีสกปรกพิษสาธารณะดอจมรงจมระ ដែលបានអនុញ្ញាតឲ្យអាជ្ញាធរបង្វែរអ្នកស្វែងរកសិទ្ធិជ្រកកោនភៀសច្រើននៅតាមព្រំដែនសហរដ្ឋអាមេរិកជាមួយមិចសិចលោកជូបៃដិនបានធ្វើការហៅទូរស័ព្ទជាមួយសមាភិកីមិចសិចកាលពីថ្ងៃអង្គារម្សិលមិញត្រឹមតែ២ថ្ងៃមុនពេលគោលនយោបាយចំណងជើងទីស៤២ត្រូវបានកំណត់ឲ្យផុតកំណត់មេដឹកនាំបានសន្យាថានឹងជំរុញកិច្ចសហប្រតិបត្តិការលើព្រំដែនរវាងប្រទេសទាំងពីរ មេដឹកនាំទាំងពីរក៏បានគូបញ្ជាក់ពីតម្លៃនៃការគ្រប់គ្រងការធ្វើចំណាកស្រុករកបដោយមនុស្សធម៌និងរបៀបរៀបរយជាមួយនឹងការពង្រីកផ្លូវច្បាប់និងផលវិបាកសម្រាប់ការធ្វើចំណាកស្រុកមិនទៀងទាត់ផងដែរការដាក់ដំបងដោយអតីតប្រធានាធិបតីអាមេរិកដូណាល់ត្រាំនៅពេលចាប់ផ្ដើមនៃជំងឺរាតត្បាតកូវីដ-19 ក្នុងខែមិនិនាឆ្នាំ2020ចំណងជើងទី42បានអនុញ្ញាត ឲ្យអាជ្ញាធរព្រំដែនសហរដ្ឋអាមេរិកបង្វែរអ្នកស្វែងរកសិទ្ធិជ្រកកោនភៀសច្រើនដែលមកដល់ព្រំដែនដោយមិនផ្ដល់ឱកាសឲ្យពួកគេស្នើសុំការការពារគោលនយោបាយនេះត្រូវបានមហាជនថ្កោលទោសយ៉ាងខ្លាំងពីជនចំណាកស្រុកនិងជនភៀសខ្លួនត្រឡប់ទៅទីក្រុងព្រំដែនមិចសិចដែលមិនមានសុវត្ថិភាពនិងរំលោភលើកាតព្វកិច្ចរបស់សហរដ្ឋអាមេរិកក្រោមច្បាប់អន្តរជាតិ